សំណួរសួរថាតើស្នាមញញឹមរបស់យើងណាវាមានសារៈសំខាន់អ្វីខ្លះទៅកាន់ការនិយាយរបស់យើងនៅពេលដែលយើងចាប់ផ្ដើមប្រកបណាស់ស្នាមញញឹមរបស់យើងចាត់ទុកជាគេហៅថាការចាប់ផ្ដើមមួយដែលសំខាន់ដែលយើងអាចតាក់ទាញទៅកាន់ទស្សនិកជនរបស់យើងនៅពេលដែលយើងចាប់ផ្ដើមព្រោះស្នាមញញឹមរបស់យើងគឺជាចំណុចមួយដែលធ្វើឲ្យទស្សនិកជនហ្នឹងគាត់ចាប់អារម្មណ៍មុននឹងគាត់ទៅស្ដាប់យើងប្រកបណាស់អ្នកទាំងអស់គ្នាធ្លាប់ឃើញមនុស្សជាច្រើននៅពេលដែលគាត់ឡើងនិយាយមុខគាត់ពេលខ្លះឡើងមកធម្មតាមុខគាត់ពេលខ្លះគាត់ឡើងមកមានស្នាមញញឹមមកជាប់ជាមួយអញ្ចឹងខ្ញុំជឿជាក់ថានៅពេលដែលអ្នកទាំងអស់គ្នាឃើញមនុស្សម្នាក់ដែលគាត់ឡើងលើឆាកជាមួយនឹងស្នាមញញឹមមួយដែលចេញពីចិត្តណាខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នានឹងចង់ទៅស្ដាប់គាត់អញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដូចគ្នានៅពេលដែលឡើងនិយាយកុំភ្លេចបញ្ចេញស្នាមញញឹមរបស់យើងគឺជា gift មួយជាកាដូមួយដែលពិសេសដែលយើងអាចផ្ដល់ទៅកាន់អ្នកស្ដាប់របស់យើងមុននឹងយើងចាប់ផ្ដើមនិយាយ។